ចប់ហើយចប់ហើយលើកមុនខ្ញុំរបួសខ្លាំងមិនទាន់បានប៉ះសារ៉ែនផងលើកនេះមិនក៏សម្លេងខ្លាំងម្លេះបងថាមប្រហែលជាត្រូវគេចាប់បានហើយទេដឹង ចាប់ហើយចេញទៅ ឈប់ភ្លាមឈប់ទៅយកឡានមកអ្នកប្រធំមានមនុស្សលួចចូលក្រុមហ៊ុនលួចព័ត៌មានសម្ងាត់ពួកយើងទៅបាត់ហើយបងមិនអីទេមែនទេ នៅដៃសៀលវិនមានផូតាងសម្រាប់គ្រួសារថាង ល្អខ្លាំងណាស់មានផុសតាមពួកយើងប្រកាសជាឈ្នះសៀវចុងទាំងក្រុងហើយអញ្ចឹងសៀវចុងបានលួចបច្ចេកវិទ្យាស្នូគ្រួសារថាងក៏ច្បាស់ជានៅជាមួយអ្នកប្រធំសៀដែរបងប្រុស អ្នកនាងធំយប់មិញលោកថាងចាក់ចេញទៅមិនតាន់ត្រឡប់មកវិញទេអីអត់ទេថ្ងៃក្រោយក៏មិនអាចមកវិញដែរថ្ងៃនេះនឹងយកអីវ៉ាន់របស់គេបោះចោលឲ្យអស់ អ្នកនាងធំបុគ្គលិកថតវីដេអូផ្សព្វផ្សាយជុំគ្នាអស់ហើយអាចចេញដំណើរបានគ្រប់ពេល អេណាសៀជីងឈួន អ្នកប្រុសទី2ខ្ញុំមិនបានឃើញទេ ល្អមែនម្នាក់ម្នាក់សុទ្ធតែបោះគ្រាប់បែកចោលខ្ញុំមែនទេសៀជីងឈួនបងស្លាប់ទៅណាបាត់ហើយ សៀវអ៊ីយ៉ាវឯងញ៉ាំគ្រាប់បែកតែព្រឹកមែនទេឯងបានជើងទៅ បងមិនមែនចង់បោកគ្រាប់បែកខ្ញុំទេមែនទេ ឯងបញ្ជាផ្ទាល់ទៅហើយចង់ក្បត់សន្យាក៏មិនហ៊ានដែរអ្នកនាងធំអង្គរៈខាងថ្ងៃនេះមិនមកទេ មិនមកទេ គាត់ខ្ជិលលាបលេគាត់មិនបាច់លាបលេ អឺក្រែងលោកថានៅផ្ទះមានការមកមិនកើតមែនទេ ក្រែងយើងថាត្រូវការ model ម្នាក់មែនទេខ្ញុំរកបានហើយ ហើយអ្នកនាងធំជួយណែនាំខ្ញុំផង ខ្សែភ្នែកលោករើម៉ូដែលត្រូវការការកែលម្អ យ៉ាយ៉ាខានជួបគ្នាយូរហើយនាងគឺអេបងស្រីស៊ីហួរមិនខុសទេ មើលទៅមិនតាន់ភ្លេចបងទេខ្ញុំមិនអាចភ្លេចទៅពេលណាបងសៀជីងឆន់រុញខ្ញុំចូលបន្ទប់តឹងបើកុំតែមានបងខ្ញុំស្លាប់បាត់ទៅហើយអឺក៏ប៉ុន្តែមិនក៏បងនៅទីនេះអញ្ចឹងគឺជាស្ថានគ្រួសារឯងជាស្ថាប័នកម្ពុជាទូទាំងប្រទេសទោះបីជាចង្អៀនក៏បងត្រូវតែចូលដែរតោះខ្ញុំនាំឯងទៅមើលបន្តិចតោះ បងប្រុសម្នាក់ឈ្មោះហ្វូស៊ីងហនបាញ់នេះគឺជាសមាជិកនៃវិទ្យាស្ថានស្រាវជ្រាវព័ត៌មានដែលបងលួចពីសៀវលវិនក៏មានដែរទោះឲ្យខ្ញុំ មិនបាច់ទេ អញ្ចឹងបច្ចេកវិទ្យាស្នូលដែលគ្រួសារថាងបង្កើតនៅអ៊ូជើពិតជានៅក្នុងវិទ្យាស្ថានអ៊ីនឆឹងមែនណា ហឹម អូអញ្ចឹងតើបានជាបងសុកចិត្តត្រូវរបួសធ្វើជាគោធ្វើជាសេះឲ្យអ្នកនាងសៀបដែរតែក្រែងសៀចង់និយាយថាអ៊ូជើមិននៅទីនេះទេ ច្បាស់ណាស់គេក៏ហក់ឈិនអ៊ីន បងមើលទៅសៀចង់មិនបានយកអ្នកនាងធំធ្វើស្នងទេមួយរយៈនេះបងបំរើអ្នកនាងធំបានល្អខិតខំរកកន្លែងរបស់អ៊ូយើ ហឹម អ្នកនាងពេលនេះក្រុមការងាររៀបចំរួចហើយនៅសល់តែបងប្រុសអ្នកនាងទេ ហើយបងបងដែលមិនចង់ស្គាល់ជាមួយនឹងខាងក្រោយបងគួរយកទៅប្រើបងជួយសុខភាពយើងបានច្រើនទៅដាក់ទៅសុខភាពហ្នឹងបងមួយថ្ងៃចាយលុយតែ3 400លុយថ្ងៃមួយថ្ងៃ គ្រាប់ហ្នឹងណាចាវាជួយផ្នែកខួរក្បាលបង្កើតសមត្ថភាពខួរក្បាលជួយចងចាំល្អកាត់បន្ថយអាការៈ stress កាត់បន្ថយអាការៈគេហៅថាជំងឺ stroke ក៏បងចាកាត់បន្ថយហានិភ័យនៃការកើតជំងឺ stroke ណាបងណាហើយមួយទៀតជំនួយដល់ភ្នែកចាជំនួយដល់សុខភាពបេះដូងចាជួយតសៃជួយតសងកលាក់ដៃកលាក់ជើងចុករយសពុនសាច់ដុំបាទនេះពោះធំពោះអត់ធំកន្លោះកំអមម៉ែអូយនិយាយទៅញ៉ាំបានទាំងអស់បើអ្នកដែលស្រឡាញ់ជាមួយនឹងសុខភាពល្អអីមួយថ្ងៃ3 400ទៅដាក់ពឹងថ្លៃជាអ្នកមានលុយសុខភាពណាបងមិនធម្មតាណាញ៉ាំហើយតាមអាទិត្យពាក្យទៅមានអារម្មណ៍ថាស្រួលខ្លួនខ្សាហ្មងណាបងឡើងស្រាលខ្លួនហើយភ្នែកភ្លឺច្បាស់ជាងមុនល្អអត់ងាយចាស់ទៅតាមវ័យទៀតណាអានេះណាកាន់តែញ៉ាំកាន់តែក្មេងទៀតចាសាក់ឆាក់សាក់ឈុតតូចគេបាន។